យើងមើលអ្នកខ្លះទៅអង្គុយភ្នែកស្លើទៅដូចថាអស់វិញ្ញាណអស់ស្មារតីលីងអានឹងបង្ហាញថាយើងអត់បានយកចិត្តទុកដាក់មើលអំពីដំណើររបស់ចិត្តនឹងវាទៅដល់ណាអញ្ចឹងបានក្នុងធម៌នឹងឲ្យយើងព្យាយាមបង្កើនស្មារតីតាមដានមើលចិត្តវាហាក់ដូចជាយើងដឹកគោឲ្យស៊ីស្មៅតាមព្រឹសែអញ្ចឹងហើយបើគោនឹងវាឆក់សន្ទូងយើងជាម្ចាស់គោទាញគោមកវិញព្រោះខ្សែទាញមកយ៉ាងណាចិត្តរបស់យើងនឹងបើយើងបដែតបដោយឲ្យវាដើរហើរតណាត់តណែងដូចខ្លែងដាច់ខ្សែអាហ្នឹងយើងកើតទុកហើយអញ្ចឹងសំខាន់ចិត្តហ្នឹងវាទំនាប់របស់វាគឺវាដើរទៅណេះទៅនោះពីលិចទៅកើតអញ្ចឹងដើរក៏ដើរដែរប៉ុន្តែយើងមានស្មារតីដូចយើងមានអង្គរៈតាមតើអូមេអញដល់នេះហើយអូមេអញទៅដល់កន្លែងនេះបើគិតរឿងខឹងគេក៏ដឹងថាអូអញខឹងគេបើដឹងថាច្នៃគេអូដឹងថាអញច្នៃគេបើអញល្វើល្វាយអូអញល្វើល្វាយអូស្ដាយក្រោយអូស្ដាយដឹងវាអញ្ចឹងកុំមួម៉ៅកុំក្តៅក្រហាយថាម៉េចបានអញអញ្ចឹងចិត្តហ្នឹងវាសម្រាប់តែអញ្ចឹងអកុសលវាមិនទាន់អស់ហ្នឹងប៉ុន្តែគាត់ថាយើងតាមមើលវាអូចិត្តអញអញ្ចឹងចិត្តហ្នឹងដើរផ្លូវខុសហើយទាញមកវិញអូបើថាចិត្តហ្នឹងល្អអូគោរពម៉ែគោរពឪចង់ធ្វើបុណ្យចង់ធ្វើទានចង់ទៅវត្តចង់ជួយអ្នកគ្រោះចង់សុំសិលចង់ស្ដាប់ធម៌ដឹងតើអូចិត្តអញល្អអញ្ចឹងអីនិយាយអីស្រួលឧទាហរណ៍ថាបើមេទៅកន្លែងសបាយក្តីមេទៅកន្លែងគ្រោះថ្នាក់ដែរអង្គរៈនឹងទៅតាមខ្លួនរហូតដើម្បីមើលបើថាត្រូវហើយចេះរុញទៅទៀតតែបើថាខុសទាញត្រឡប់មកវិញអញ្ចឹងស្មារតីនឹងនៅជាមួយចិត្តរបស់យើងចិត្តរបស់យើងមានអ្នកការពារនិយាយពីជំងឺថ្លើមវិញយើងមានអង្គទីកោការពីចិត្តគឺស្មារតីនៅព័ទ្ធជំនួយចិត្តមុននឹងស្អីចូលមកដល់ចិត្តហ្នឹងគឺថាស្មារតីហ្នឹងអ្នកឆែកដល់អ្នកឆែកទៅឃើញថាភៀវមកអក្រក់ភៀវមកខូចអត់ឲ្យចូលទេឲ្យចេញហើយដូចភៀវល្អល្អឲ្យមកនៅក្នុងចិត្តយើងបានច្រើនអាហ្នឹងយើងបានសុខច្រើនអនុមោទនា ឯសុខតាមផ្លូវចិត្តតាមានបញ្ញាមានសតិស្មារតីតាមដានចិត្តនឹងកុំឲ្យចិត្តនឹងវារវើរវាយស្មុគស្មាញពេកចិត្តនឹងវាឧបមាដូចថាសន្តិសុខនៅមុខផ្ទះនឹងមុននឹងឲ្យភ្ញៀវចូលផ្ទះចូលក្នុងចិត្តរបស់យើងនឹងឆែកមើលសិនភ្ញៀវនឹងវាខូចទេវាចង់មកលួចផ្លន់ទេគឺថាសន្តិសុខការពារចិត្តនឹងគឺស្មារតីនឹងមើលចិត្តអ្នកភៀវមកហ្នឹងអាស្មុកស្មាញអាខឹងអាចណែនអាស្អប់អាមូម៉ៅក្តៅក្ហាយហ្នឹងសិតតែភៀវខូចខូចវាមកបន្លំខ្លួនធ្វើបាបចិត្តរបស់យើងអញ្ចឹងពេលអានឹងមកដេញវាចេញហើយបើភៀវល្អញញឹមរស់រេរាក់តាក់ស្រឡាញ់រាប់អានអាណិតយោគយល់ជួយសង្គ្រោះអីស្ដាប់ធោះស្ដាប់អាមមានបញ្ញាស្មារតីអីហ្នឹងប្រមូលភៀវល្អល្អមកទុកក្នុងចិត្តខ្សែពុបមិត្តល្អល្អទៅចិត្តរបស់យើងវាតិចតាមហ្នឹងអញ្ចឹងវាតលមានសក់ផ្លូវកាយផងសក់ផ្លូវចិត្តផងទើបជីវិតហ្នឹងវាមិនសូវមានទុក្ខហើយបានសក់ច្រើនបានត្រជាក់ទាំងយើងបានត្រជាក់ទាំងមនុស្សជុំវិញខ្លួនយើងអរគុណច្រើនខ្មែរយើងមានពាក្យមួយដែលគេលឺញឹកញាប់សទ្ធាប៉ិនឲ្យតលឺពាក្យសទ្ធាភាកច្រើនដឹងពីអស់លុយហ្មងអូ
បងប្អូនកូនចៅមានសទ្ធាជ្រះថ្លាចូលរួមអញ្ចឹងទៅប៉ុន្តែពាក្យថាសទ្ធាហ្នឹងបើបកប្រែឲ្យត្រឹមត្រូវទៅមានន័យថាសេចក្តីជ្រះថ្លាឬក៏ថាការជឿជាក់អញ្ចឹងទៅយើងច្បាស់លាស់បានយើងជឿជាក់យើងឃើញថាថ្លាបានយើងដឹងយើងសប្បាយចិត្តទៅរបស់ហ្នឹងថ្លាហ្មងយើងវាពេញចិត្តហ្មងរបស់ហ្នឹងគាត់ថាពេជ្រវិញវាថ្លាទឹកវិញវាថ្លាយើងមើលទៅច្បាស់ចឹងហ្មងសទ្ធាហ្នឹងវាមាន4ប្រភេទសេចក្តីជ្រះថ្លាឬក៏ការជឿជាក់ហ្នឹងទី1លោកហៅថាកម្មសទ្ធាថាអូយើងធ្វើទៅវាបានល្អមែនយើងធ្វើល្អទៅវាសប្បាយចិត្តមែនយើងធ្វើល្អទៅវាបានប្រយោជន៍ដល់អ្នកទទួលនឹងមែនយើងជួយគេទៅចិត្តយើងក៏សប្បាយគេក៏សប្បាយទី2លោកហៅថាផលសទ្ធាមានន័យថាអារបស់ល្អហ្នឹងពូជល្អហ្នឹងវាគង់តែនឹងបានផលមកឯងឧទាហរណ៍បើយើងយកស្រូវទៅព្រោះក្នុងស្រែយើងច្បាស់ណាស់ថាស្រូវហ្នឹងនឹងផ្ដល់ផលមកវិញយ៉ាងណាអំពើល្អដែលយើងធ្វើហ្នឹងណាយើងច្បាស់លាស់ហ្មងថាអំពើល្អហ្នឹងនឹងបានផលត្រឡប់មកវិញល្អទី3កម្មសក្តាសទ្ធាប្រហែលថាសត្វលោកនេះប្រព្រឹត្តទៅតាមអំពើដែលខ្លួនបានធ្វើបើយើងធ្វើល្អទៅត្បិតតែពេលខ្លះធ្វើល្អនោះវាមិនងាយបានផលទេប៉ុន្តែវាមិនបាត់ទៅណាទេវាឧបមាដូចជាថាយើងព្រួសស្រូវនៅក្នុងស្រែវាមិនមែនព្រួសថ្ងៃហ្នឹងស្រាប់តែស្អែកបានទេវាត្រូវការបើស្រូវស្រាល3ខែបើស្រូវធ្ងន់6ខែបើដាំស្វាយ3ឆ្នាំបានផលមកវិញអញ្ចឹងតែអំពើល្អនោះក៏អញ្ចឹងដែរហើយអំពើអាក្រក់ហ្នឹងយើងមើលទៅជួនកាលពេលខ្លះលួចគេវាបានមែនកុហកគេរស់ស៊ីមានឆាប់មែនប៉ុន្តែវាមិនអញ្ចឹងរហូតទេវាដល់ពេលណាមួយគេដឹងថាមនុស្សហ្នឹងកុហកបោកប្រាស់គេឈប់រស់ស៊ីជាមួយឬក៏ថ្ងៃក្រោយទៅគេចាប់បានគេចាប់ដាក់គុកដាក់ច្បាក់អីអញ្ចឹងទៅគេបើមិនអញ្ចឹងទេគេស្អប់អញ្ចឹងទៅអ្នកស្រុកអ្នកភូមិអញ្ចឹងទៅមនុស្សអាក្រក់ភាសាធម៌លោកហៅកម្មសក្តាសទ្ធាដល់ទី4លោកហៅថាតថាគតពោធិសទ្ធាសទ្ធាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែមិនមែនឲ្យជឿទាំងងឹតងងល់ទេព្រះអង្គបង្ហាញផ្លូវទៀតថាធ្វើម៉េចដើម្បីបានត្រាស់ដឹងនឹងប្រាប់ទៅទៀតហើយបើប្រឹងទៅគង់បានត្រាស់ដឹងដោយព្រះអង្គឯងឧទាហរណ៍ថាម្ដាយចឹងចាស់ធ្លាប់ទៅអាមេរិកគាត់ប្រាប់ថាអាមេរិកនឹងចេះយើងមិនបានទៅដល់ទេប៉ុន្តែយើងជឿថាម្ដាយមិនកុហកយើងឯងអញ្ចឹងត្រឡប់មកវិញឮថាពាក្យថាសទ្ធាកុំឲ្យយល់ច្រឡំថាឲ្យទៅសទ្ធាអស់លុយសទ្ធានឹងប្រែមកវិញថាសេចក្តីជ្រះថ្លាការជឿជាក់ប៉ុន្តែយើងដឹងច្បាស់យើងយល់ច្បាស់ហើយអញ្ចឹងយើងមានសទ្ធាថាឧទាហរណ៍ថាយើងជឿថាបើយើងប្រឹងរៀនទៅយើងនឹងប្រឡងជាប់ហើយនឹងមានការងារធ្វើអាហ្នឹងគ្រាន់តែឧបមាទេយ៉ាងណាសទ្ធានឹងជឿជាក់ក្នុងអំពើល្អដឹងថាអំពើល្អហ្នឹងនឹងផ្ដល់ផលល្អត្រឡប់មកវិញហើយអំពើអាក្រក់ពិតជាថ្ងៃណាមួយផ្ដល់ផលអាក្រក់ត្រឡប់មកវិញមានសទ្ធាជឿជាក់អញ្ចឹងនាំឲ្យយើងឈប់ធ្វើអំពើអាក្រក់ហើយសាងតែអំពើល្អឯងអរគុណច្រើនជាធម្មតាចិត្តរបស់មនុស្សនឹងវាដូចស្វាអញ្ចឹងវាល្វើល្វាយរត់ទៅណេះតិចទៅណោះតិចហើយអាចិត្តល្វើល្វាយនឹងធ្វើឲ្យអ្នកខ្លះទៅកើតជំងឺគេមិនលក់ឬក៏រហូតដល់មានជំងឺសរសៃប្រសាទទៀតផងដោយសារ
យើងបដោយចិត្តនឹងឲ្យគិតផ្ដេសផ្ដាស់ច្រើនពេកចឹងបានជាយើងមានវិធីសាស្ត្រដើម្បីទាញចិត្តនឹងឲ្យនឹងណោអ្នកដែលចិត្តនឹងណោនឹងទើបអាចសម្រេចការងារអីបានពិតប្រាកដហើយដំណើរជីវិតនឹងបានសេចក្តីសុខច្រើនតែយើងបដោយចិត្តនឹងយើងហោះហើរផ្ដេសផ្ដាស់ពេកល្វើល្វាយអ្នកខ្លះទៅស្ដាយក្រោយនឹងរឿងអ្វីដែលកន្លងផុតទៅហើយมันគួរអញ្ចឹងសោះมันគួរសម្រេចចិត្តអញ្ចឹងសោះมันគួរបើកមុខរបរនឹងសោះมันគួរចេះសោះมันគួរចុះសោះអញ្ចឹងយើងទៅដេកលក់នៅក្នុងអតីតកាលហ្នឹងអត់បាននោះនៅក្នុងបច្ចុប្បន្ននេះមានអ្នកខ្លះទៀតបារម្ភពេកនឹងអ្វីដែលមិនទាន់កើតឡើងខ្លាចប្តីរត់ចោលខ្លាចរោស៊ីខ្លាចរោស៊ីខាតខ្លាចគេខ្ចីលុយមិនសងខ្លាចកូនខូចខ្លាចចុះខ្លាចឡើងទៅធ្វើឲ្យជីវិតនឹងអត់មានសេចក្តីសុខទេវាភ្លេចរស់នៅក្នុងឥឡូវនេះក្នុងបច្ចុប្បន្ននេះអញ្ចឹងតលមានសតិស្មារតីមួយគឺថារឿងណាដែលមិនល្អរឿងដែលកន្លងផុតទៅហើយអតីតកាលកប់វាចោលនៅក្នុងភ្នោតកំពស់វាយើងមកហាត់វិញវាស្អុយណាស់រឿងដែលកន្លងផុតទៅនឹងមិនល្អនឹងទុកជាមេរៀនរឿងណាដែលមិនទាន់មកដល់ស្មុគស្មាញច្រើនពេកយើងប្រឹងឲ្យអស់ពីលទ្ធភាពមិនមែនថាមិនឲ្យរៀបចំផែនការទេយើងរៀបចំផែនការប្រឹងឲ្យអស់ពីលទ្ធភាពប៉ុន្តែអនាគតយើងមិនអាចកំណត់បានទេអញ្ចឹងមានរឿងអីថ្ងៃស្អែកយើងនឹងត្រូវដោះស្រាយរឿងថ្ងៃស្អែកទៀតប៉ុន្តែសំខាន់បំផុតកុំឲ្យយើងភ្លេចរស់នៅជាមួយបច្ចុប្បន្នក្នុងពេលឥឡូវនេះមានស្មារតីរឹងមាំរីករាយនឹងអ្វីដែលយើងមានរៀនបង្កើតមិត្តភាពភាតរៈភាពញញឹមរស់រាយរាក់ទាក់ហើយពេលណាចិត្តវាល្វើល្វាយខ្លាំងទាញវាមកវិញពេលចិត្តបារម្ភខ្លាំងទាញវាត្រឡប់មកវិញហើយវិធីសាស្ត្របច្ចេកទេសមួយដែលព្រះសម្មាសម្ពុទ្ធតែងតែសរសើរគឺការចម្រើនសតិស្មារតីឬក៏ការធ្វើសមាធិហើយការចម្រើនសតិស្មារតីនេះគឺត្រូវការឲ្យយើងតាមដានចិត្តរបស់យើងជានិច្ចកាលជារឿយរឿយទាំងដេកដើរឈរអង្គុយមិនមែនសមាធិនឹងតលយើងអង្គុយបិទភ្នែកនៅក្នុងកតុកម្នាក់ឯងទេមែនទេគឺថាពេលណាក៏យើងអាចចម្រើនសតិនឹងបានដែរគឺថាដេកដើរឈរអង្គុយនិយាយស្ដីហូបចុកស្លៀកពាក់គ្រប់ពេលទាំងអស់យើងមានស្មារតីនឹងតាមដានខ្លួនយើងរហូតទៅហើយបើថាចិត្តនឹងវារៀងខឹងគេមានស្មារតីមិនទប់កុំឲ្យខឹងទប់អានឹងដូចយើងបើកឡានលឿនអញ្ចឹងហើយដល់ពេលយើងដឹងថាវាអាចគ្រោះថ្នាក់យើងជន់ហ្វ្រាំងទប់យ៉ាងណាកំហឹងនឹងកើតឡើងយើងជន់ហ្វ្រាំងមានស្មារតីនោះជាហ្វ្រាំងទប់ច្នែនគេមានស្មារតីមួយទប់ហើយបើថាទោះជាចិត្តនឹងល្អរស់រាយរាក់ទាក់ចិត្តសប្បុរសជួយសង្គ្រោះអ្នកដទៃក៏ដឹងថាអឺចិត្តអញល្អអញ្ចឹងវាហាក់ដូចជាថាមានអង្គរៈមួយការពារចិត្តហ្នឹងកុំឲ្យចិត្តហ្នឹងតែប្រទេសតែប្រដាស់រត់ដោយថាយើងដឹកគោឲ្យស៊ីស្មៅតាមភ្លឺស្រែអញ្ចឹងវាមានអ្នកដឹកកុំឲ្យគោហ្នឹងវាស៊ីស្រូវគេហើយអញ្ចឹងបើថាវាទៅស៊ីស្រូវគេយើងទាញត្រឡប់មកវិញមកអញ្ចឹងមកអញ្ចឹងស្មារតីហ្នឹងជួយទប់កុំឲ្យយើងហ្នឹងវាធ្លាក់ចុះទៅក្នុងចិត្តអាក្រក់ហ្នឹងអញ្ចឹងយើងអាចរក្សាចិត្តហ្នឹងបានល្អច្រើនហើយមានវិធីសាស្ត្រចម្រើនសមាធិផ្សេងផ្សេងទៀតអាចធ្វើចិត្តនឹងនឹងណោប៉ុន្តែក្នុងថ្ងៃនេះយើងគ្រាន់តែលើកមកថាទាញចិត្តអំពីរឿងណាអត់ប្រយោជន៍ឬណាល្វើល្វាយខ្លាំងមករឿងណាដែលនៅឥឡូវនេះបច្ចុប្បន្ននេះហើយសប្បាយចិត្តនឹងអ្វីដែលយើងកំពុងតែធ្វើរៀនបង្កើតនៅចិត្តល្អចិត្ត
ចិត្តដែលមានស្មារតីរឹងមាំហ្នឹងក្នុងបច្ចុប្បន្នហ្នឹងអាហ្នឹងយើងចិត្តយើងមិនស្អីល្វើល្វាយខ្លាំងទេអរគុណច្រើន